ប្អូនស្រីដែលយកសពកូនក្នុងផ្ទៃអាយុ4ខែត្រូវក្រុមគ្រូពេទ្យសម្ភុបដើមអង្ក្រងធ្វើប្រហេះបណ្ដាលឲ្យដាច់ពោះវិញ្ញូគាត់បានទទួលមរណភាពហើយបាទបងប្អូនប្រិយមិត្តអើយបាទយើងចូលរួមសោកស rä ាយទាំងអស់គ្នាផងបាទបាទខាតកំពុតបាទប្អូនស្រីបាទដែលយកសពរបស់កូនក្នុងផ្ទៃអាយុ4ខែហើយត្រូវក្រុមគ្រូពេទ្យសម្ភុបដើមអង្ក្រងធ្វើការបះវះកាត់ដោយស្ទិសប្រហេះបណ្ដាលឲ្យដាច់ពោះវិញ្ញូ គាត់បានទទួលមរណភាពហើយនេះបាយងតាម Facebook មួយដែលមានឈ្មោះថាបាសាយាបាសៀមបាបានបង្ហោះនៅថ្ងៃទី16ខែមីនាឆ្នាំ2023បាទបានបញ្ជាក់យ៉ាងដូចនេះថាសេចក្តីជូនដំណឹងប្អូនស្រីដែលយកសត្វបាកូនក្នុងផ្ទៃអាយុ4ខែហើយត្រូវបាក្រុមគ្រូពេទ្យសុភពดำអង្ក្រងធ្វើប្រហែ បាទបណ្ដាលឲ្យដាច់ពូវិញនោះគាត់បានទទួលមរណភាពហើយកាលពីវេលាម៉ោង2នាទី00នាទីឥត្រិតយប់មិញឈានចូលថ្ងៃទី16ខែមីនាឆ្នាំ2023នៅមន្ទីរពេទ្យកាលាម៉ែតដោយក្រុមគ្រូពេទ្យនៅមន្ទីរពេទ្យកាលាម៉ែតក៏ដោយជាក្រុមគ្រូពេទ្យបាទនៅប្រទេសថៃជាយាមអស់ពីសមត្តភាពហើយបាទបងប្អូនទាំងអស់គ្នាឃើញថាអាណិតមែនតើបងប្អូនហើយបាទសពបងប្អូនស្រីបាទយកមក បាទធ្វើបនតាមប្រពៃណីបាទនៅផ្ទះភូមិប៉ោងទឹកឃុំបាទស្រែងបាទស្រែចែងបាទស្រែចែងស្រុកកូរីវងខេត្តកម្ពុជាបាទបងប្អូនអោកគ្នាលោកសន្ត្រាចារបាទលឹមតារាអគ្គនាយករងមន្ទីរពេទ្យកាលម៉ែតបានបញ្ជាប្រាប់បណ្ដាញសារព័ត៌មាននៅយុបឆ្នេរទី9ខែមីនាឆ្នាំ2023កន្លងទៅនេះថាស្ថានភាពរបស់អ្នកជំងឺស្ត្រី បាទអ្នកជំងឺស្ត្រីដែលពេទឯកជនបាទកាយយកសពទីរੂកក្នុងផ្ទៃដោយពវិនកំពុងតែបាវិវត្តទៅកាន់តែធន់ធ្ងរបច្ចុប្បន្ននេះកំពុងតែនៅបាក្នុងបន្ទប់សង្គ្រោះបន្ទាន់ដោយទទួលបានការព្យាបាលយ៉ាងយកចិត្តទុកដាក់ពីក្រុមគ្រូពេទឯកទេសនៅមន្ទីរពេទកាលម៉ែតលោកសតត្រាជាបាលឹមដារ៉ាបានថ្លែងបន្តថាអ្នកជំងឺមានការវិវត្តបាធ្លាក់ចុះបាយើងខំប្រឹងដើម្បីទទួលហើយ តែគាត់មានកតាប្រឈមបាទជាប់នឹងខ្លួនស្រាប់ឥឡូវកតាប្រឈមទាំងនោះបានបង្កើតជាផលវិបាកធនធ្ងរនិងបានធ្វើឲ្យបាទស្ថានភាពសុខភាពបាទទុទៅមានការស្រុតចុះដែលធ្វើឲ្យបាទអ្នកជំងឺត្រូវបញ្ជូនបាទទៅបន្តប់សង្គ្រោះបន្ទាន់ជាបន្ទាន់លើកទី3សូមបញ្ជាក់ថាស្រ្តីដែរបាទរំលូតកូនបាទរំលូតកួរបាទស្លាប់នៅក្នុងផ្ទៃបាទ ឈ្មោះថាស៊ឿនស្ត្រីអូនអាយុ22ឆ្នាំមានអាស័យដ្ឋានភូមិអនឡុងរមៀតឃុំអនឡុងរមៀតស្រុកគេរីបាទស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានចូលមកសម្រាប់នៅ clinic បាទដើមអងក្រងនៅថ្ងៃទី10ខែវិច្ឆិកាឆ្នាំ2022ដោយរោគវិនិច្ឆ័យមានកូនស្លាប់នៅក្នុងស្បូនអាយុ18សប្តាហ៍បាទបងប្អូនទាំងអស់គ្នាប្រពន្ធតំណឹងអ ઠવા តនេះគឺយើងឃើញថា មានបងប្អូនក៏ដូចជាសម្ដេចឯកជោសម្ដេចកតេប្រតិភពនិតបុណនីគឺគាត់បានជួយខ្វាត់ខ្វាយមែនតែនក្នុងការព្យាបាលទៅដល់បងអូនស្រីបាទគឺអត់កត់ប្រាក់នោះទេហើយបានបញ្ជូនបងអូនស្រីនេះទៅដល់ប្រទេសថៃទៀតក៏ប៉ុន្តែដោយសារតែរោគរបស់គាត់នឹងមានស្ថានភាពធ្ងន់ធ្ងរពេកបងប្អូនទាំងអស់គ្នាបាទដូច្នេះហើយมันអាចជួយបាននោះទេគឺក្រុមគ្រូពេទ្យព្យាយាមជួយអស់វិឡាត់ធភាពទៅឲ្យបងប្អូនណាបាទ